តោះបងប្អូនថ្ងៃនេះ admin មកធ្វើការ remote ពេញជាមួយនឹង Scania 1501 Pro អានេះទើបចេញណាឥឡូវ admin ធ្វើការចុះពីកន្ទុយហ្មងថ្ងៃហ្នឹងនឹងតេស្តគួបតាំងកន្ទុយដឹកនិងកន្ទុយបែនឃើញទេសញ្ញោអីពេញអីតោះចាប់ផ្ដើមចុះពីកន្ទុយដឹកអានេះយឺតលឿនតាមដៃយើងបញ្ជាបងប្អូនអានេះ admin បែបយឺតយឺតអញ្ចឹងណាយកលឿនតិចក៏បានដែរឃើញទេគឺយឺតលឿនតាមដៃយើងបញ្ជាទេចង់បានឲ្យលឿនតិចក៏បានដែរកប់សេរីមែនតើកន្លែងល្អៀតបងប្អូនអញ្ចឹងយើងបាក់ទៅលឿន OK ចឹងថ្ងៃនេះ admin តេស្តខ្លីៗតែដាក់សលេងតិចបានព្រោះ OK ហើយវាមានកាផ្លេនិយាយទៅមានទាំងភ្លើងហើយមានទាំងកាផ្លេទៀតអែមខ្លាំងមែនតើតើឥឡូវយើងចូលដល់ការបញ្ជាអានេះវាលេងជាមួយដល់501ក៏បានដល់509ចេះក៏បានតោះជាមួយ admin បញ្ជាបងប្អូនមើលបន្តិចណាបញ្ជាលើដៃទៅលេតែមួយទេតែអាពីរនេះបើសិនជា admin ឲ្យអាមួយណា connect មុនវានឹងស្គាល់មុនអញ្ចឹង admin ឲ្យអានេះ connect មុនណាអញ្ចឹងការបញ្ជាលើដៃ tele របស់ Scania ដូចគ្នានេះដៃ Scania ឃើញហើយ admin កំពុងបញ្ជា Scania ឃើញហើយហើយឥឡូវ admin បញ្ជាជើងក្រោយវានេះទៅមើលទី1 admin បញ្ជាបានអានេះណាឃើញណោសលេងទាំង Scania ទៀតកប់សេរីឃើញហើយហើយទី2គឺ admin អានេះរបៀបថាពេលយើងចូលយើងអីចឹងយើងអាចលើកវាចេះណាឲ្យវាខ្ពស់ចឹងហើយទី2នេះបងប្អូននេះបញ្ជានៅកន្ទុយនេះឃើញទេដាក់ចុះឡើងបាន OK ចឹងឥឡូវចូលដល់មួយទៀតប្រើដៃទៅលេងដែរអត់កាត់តូទេណាបិទអានេះមួយសិនហើយអត់មានបើកអានេះវិញមើលមានបិទបើកអានេះវិញណាយ៉ាណាទីមួយយើងបញ្ចូលជើងក្រោមវានេះអាជើងក្រោមនេះបងប្អូនណាយើងឡើងចុះបាននេះណាជាឡើងចុះអានេះឲ្យស្ងួតជាងអានោះបន្តិចវាធ្វើការបានឲ្យយើងស្ងួតណាហើយស្រាប់ទី2ការបញ្ជាទី2គឺយើងបញ្ជាបែនយកតែម្ដងជាមួយមានបែនណាចុចប៊ូតុងបែនណានេះបងប្អូនអានេះប្រើសបោទៀតឃើញទេខ្លាំងតាំងហ្មងហើយកន្លែងនេះដែកនេះហើយប្រើសបោរុញដូចជួយណា1598អញ្ចឹងគឺវាខ្លាំងតាំងអញ្ចឹងអានេះដូចនិយាយអញ្ចឹងយើងលេងបានពីរនឹងពួបគ្នាតែម្ដងបងប្អូនចង់លេងជាមួយនឹងកន្ទុយដឹកយើងទិញកន្ទុយដឹកបត់សលេងមួយសិនអញ្ចឹងបងប្អូនចង់លេងមួយកន្ទុយដឹកយើងលេងមួយកន្ទុយដឹកចង់លេងជាមួយនឹងកន្ទុយដឹកគ្រឿងចាក់អីអីយើងលេងជាមួយដឹកដូចគ្នាអានេះដឹកអីអានេះដឹកដីដឹកដីដឹកថ្មណាពីរហ្នឹងយើងលេងបានដូចគ្នាហើយកន្លែងនេះកន្លែងបញ្ចូលវានេះបងប្អូនកន្លែងដាក់ចូលកលឹះវាណានេះកលឹះវានៅនេះនេះកលឹះវាឃើញទេកលឹះធ្នាក់វានៅនេះអានោះក៏មានដូចគ្នាកលឹះធ្នាក់វានៅហ្នឹងហើយយើងចុចបញ្ជានេះនៅនេះឃើញទេយើងបិទបើកកលឹះហ្មងបានន័យថាយើងគ្រាន់តែអាយ៉ែឡានចូលបេននេះឧទាហរណ៍យើងអាយ៉ែចូលបេនចឹងមកយើងប្រហើកលឹះហើយយើងអាយ៉ែតិចទៀតយើងបិទកលឹះយកហ្មងនៅពេលដែលដំណើរការលេងមួយគ្នាណាអញ្ចឹងសម្រាប់វីដេអូហ្នឹងមានប៉ុណ្្នឹងទេហើយបើបងប្អូនចង់ទិញឥឡូវសើមាន stock ទាំងអស់ណាអានេះតម្លៃវា special 8ជាងអានេះ50ជាងអានេះ20ជាងអានេះ20ជាងហ្នឹងធូរជាងគេណាសើតែបញ្ជាបាននិយាយទៅប្រើដៃ tele មួយអាច connect បានអាពីនេះបើសិនបើអាមួយណាបើកឲ្យស្គាល់មុនគឺវា connect ទៅអាហ្នឹងមុនហើយបន្ទាប់ពីយើងចង់លេងអានេះវិញយើងបិទអានេះហើយបើកអានេះហើយបើកដៃ tele ម្ដងទៀតវានឹងស្គាល់មួយអានេះវិញអាហ្នឹងលេងឆ្លាស់គ្នាបានណា OK សម្រាប់វីដេអូហ្នឹងមានប៉ុណ្ណឹងអានេះសម្រាប់ version ថ្មីសម្រាប់ហ៊ុយណា1501ពណ៌ក្រហមអ្នកខ្លះគាត់ចង់លេងអា Pro ដែរតែអត់ចង់លេងពណ៌ត្រួយចេកចង់លេងពណ៌ក្រហមអាចមើលបានណាទំចូល stock ទេចឹងសម្រាប់វីដេអូហ្នឹងមានប៉ុណ្ណឹងអរគុណច្រើន bye bye.